កណ្ដាលក្បាលតិចក្បាលដើមដើមបាញ់មិញនឹងខ្នោវាពលតោកវាមកពីណាសក់ពលតោកដាក់ទៅមើលបាញ់ធ្លាក់ពីមិញរកឃើញអត់ទេដាក់ក្បាលណានេះមួយទៀតមិញខៀវខៀវវាបន្លំស្មៅមើលអត់ឃើញណាឃើញតែឈាមឈាមមិន
ណាហ្នឹងមិញបាត់ទៀតហើយឈាមដាក់ដើមទ្រូងអូទឹកស្អុយដល់ក៏